Okay, now let's start with our news article. Okay, everyone, let's go all together. Yeah. Japan developing wooden satellites to cut space junk. Okay. Yeah, so let's go to the vocabulary part. Yeah. We have the word atmosphere. Okay. Atmosphere, it is a layer or a set of layers of gases surrounding a planet or other material body that is held in place by the gravity of that body. An atmosphere is more likely to be retained if the gravity it is subject to is high and the temperature of the atmosphere is low. Okay. The atmosphere debris. Okay. Debris in scattered pieces of rubbish or remains. Okay. màគឺកំទីបាទគឺជារបស់បែកបាក់តិចទីអីហ្នឹងឯងណាបាទ debris ស្មើនឹងពាក្យថា junk បាទដូចគ្នាដែរបាទ the word plunk. Okay, plunk. Okay, maybe jump or dive quickly and energetically. Okay, ធ្លាក់ចុះយ៉ាងគំហុកបាទដោយកម្លាំងខ្លាំងតែម្ដងណា plunk. Okay, and the word aluminium. Okay, the word aluminium, aluminium is the common name given to the aluminum oxide. Okay, គឺ aluminium នឹងឯងបាទណា គឺ aluminium oxide. Okay, គឺជាសារធាតុគីមីម្យ៉ាងដែរបាទវាជាសារធាតុដែលអាចមានគ្រោះថ្នាក់ណាបាទ aluminium. A boomerang is a throat tool typically constructed as a flat airfoil that is designed to spin about an axis perpendicular to the direction of its flight. A returning boomerang is designed to return to the thrower. It is well known as a weapon used by some Aboriginal Australian peoples for hunting. Okay. ដុំហោះអវកាសបាទជា a boomerang រៀងវាជាលក្ខណៈដូចជារៀងសំប៉ែតអញ្ចឹងណាបាទហើយជាប្រភេទដុំហោះដែលគេបញ្ជាឲ្យវាហោះទៅទីតាំងណាមួយនោះដោយគេបានកំណត់គោលដៅយ៉ាងច្បាស់បាទគឺថាចង់ដល់ណាគឺដល់ហ្នឹងហើយណាបាទគឺមានការកំណត់បានណាបាទគេដាក់គោលដៅឲ្យវាទៅតាណាគឺវាទៅហ្នឹងហើយ boomerang. អូខេហើយគេអាចឲ្យវាហោះមករកអ្នកដែលបញ្ជានោះវិញបាទឲ្យហោះត្រឡប់មកវិញបានណា microgravity. Okay. Microgravity is the condition in which people or objects appear to be weightless. The effects of microgravity can be seen when astronauts and objects float in space. The word micro means very small, so microgravity refers to the condition where gravity seems to be very small. Okay, ចឹងពាក្យថា microgravity នោះចូលនិយាយថាគឺជាទំនាញបាទដែនទំនាញខ្សោយបំផុតឬក៏ទាបបំផុតបាទចឹងនិយាយថាពេលទៅដល់សតវបរិយាកាសណាមួយនោះបាទគឺវាដល់ចំណុចដែលដែនទំនាញផែនដីរបស់យើងនេះគឺថាវានៅក្នុងកម្រិតដ៏ទាបបំផុតគឺថាវាស្ទើរតែគ្មានតែម្ដងបាទអញ្ចឹងនាំឲ្យអ្នកអវកាសឬក៏ objects បាទគឺវត្ថុអ្វីផ្សេងៗនោះដែលវាឈានទៅដល់សតវបរិយាកាសមួយហ្នឹងគឺវាអាចហោះហើរបានគឺมันអាចធ្លាក់មកវិញទេណាអាហ្នឹងគឺហៅថា microgravity បាទ spacecraft. Okay. So a spacecraft is a vehicle or machine designed to fly in outer space. So a type of artificial satellite. Spacecraft are used for a variety of purposes, including communications, Earth observation, meteorology, navigation, space colonization, planetary exploration, and transportation of humans and cargo. Okay. ចឹងពីថា spacecraft មានន័យថាគឺយានអវកាសបាទអញ្ចឹងណា
chứ không chạy tha gì làm các cứ dương pra nấu nông của ông nón trà lớn và người cứ đi chỉ sản lập theo ca tầm đẹp tầm nón và dương bằng ho gì làm các tới nó bây chỉ ca tầm đẹp nón pi phải đấy tới thì làm cả giờ bằng ho là gì làm cả tới cứ ai ở là bây ở observation rồi là bây giờ cả ông kết một lớp phục hành đầy bình đó mà ông kết pi ti làm các móc lớp phục hành đầy bình là tao phục hành đấy miền sản phẩm đẹp ná miền ở lẽ nặng bài gì cả rồi ở bắt đầu thom chết đẹp ná vậy tự nhé và cái một hệในการប្រើ spacecraft หรือก็สำหรับ materiology materiology คือដើម្បីមូលហេតុនៃការធ្វើអតុនិយមបាទសិក្សាអំពីអតុនិយមបាទ navigation បាទសិក្សាអំពីទីតាំងបាទដើម្បីដឹងអំពីទីតាំងនៃការធ្វើដំណើរបាទឲ្យច្បាស់លាស់ថាតើធ្វើដំណើរទៅណានៅក្នុងទីអវកាសហ្នឹងឯងspace colonization បាទដើម្បីដាក់អាណានិគមនៅក្នុងទីអវកាសបាទ planetary exploration ដើម្បីធ្វើការសិក្សាបាទរករកបាទអំពីភពបាទផ្សេងជាច្រើនណាហើយនឹងក៏តើតើជាមួយនឹងការធ្វើដំណើរផងដែរបាទមនុស្សយើងចង់ធ្វើដំណើរគឺធ្វើដំណើរពីផែនដីទៅកាន់ទីអវកាសបាទឥឡូវនេះក៏មានកម្រងនៅក្នុងការធ្វើជាវិស័យទេសចរបាទទៅទីអវកាសបាទគឺទេសចរទៅលេងនៅទីអវកាសបាទអញ្ចឹងគេថា space tourism okay space tourism right បាទហើយក៏មានការដឹកជញ្ជូនបាទអាចមានការដឹកជញ្ជូនបាទណាពីភពផែនដីទៅកាន់ទីអវកាសដែរណាអូខេ yeah okay so another word yeah so we have the word satellite right in the context of space flight so a satellite is an object that has been intentionally placed into orbit. Okay. These objects are called artificial satellites to distinguish them from natural satellites such as Earth's moon. On 4th October 1957, the Soviet Union launched the world's first artificial satellite, Sputnik 1. Okay. ជា satellite ហ្នឹងគឺតារារណបបាទអូខេតារារណបបាទអញ្ចឹងគោលដៅធំនៃការបង្ហោះតារារណបគឺវាមានគោលដៅមួយចំនួនបាទเนาะដូចជាដើម្បីបង្កើតប្រព័ន្ធរលកសញ្ញាវិទ្យុទូរទស្សន៍បាទអ៊ីនធឺណិតអីផ្សេងទាំងអស់ហ្នឹងណាបាទហើយហ្នឹងគឺតារារណបអីណាបាទទុនទីរបស់វាណាthey were defunct I mean no longer existing or functioning right គឺកាកសំណល់វាស្មើនឹងពាក្យថា chunk ដែរហ្នឹងបាទស្មើដូចគ្នាណា deploy means to move we may move the troops or we may move equipment okay into position right yeah we can say ដាក់ពង្រាយកងទ័ពអញ្ចឹងបាទឲ្យប្រើពាក្យ deploy បានបាទក៏ប៉ុន្តែបើសិនជានៃផ្សេងទៀតដូចជាពង្រាយវត្ថុអ្វីមួយបាទពង្រាយដាក់ទីនេះតិចនេះនោះតិចទៅណាបាទអញ្ចឹង deploy satellite មកគឺយើងបង្ហោះបាទអញ្ចឹងនិយាយនៅវិញបាទបង្ហោះណាបង្ហោះតារារណបដែរបាទស្មើ launch ដូចគ្នាដែរណា okay so now let's go to the article right Japan developing wooden satellites to cut space junk ប្រទេសជប៉ុនកំពុងតែធ្វើការអភិវឌ្ឍនៅបាទអភិវឌ្ឍនៅតារារណបដែលធ្វើអំពីឈើដើម្បីធ្វើការកាត់បន្ថយនៅកម្ទេចកំទីមកក្នុងទីអវកាសបាទ The Japanese company and Kyoto University have joined forces to develop what they hope will be the world's first satellites made out of wood by 2023. Okay. ចឹងក្រុមហ៊ុនជប៉ុនមួយបាទហើយនឹងសាកលវិទ្យាល័យ Kyoto បានរួមកម្លាំងគ្នាបាទឬក៏បានសហការគ្នាណា join force okay join force to do something រួមសហការគ្នាក៏រួមកម្លាំងគ្នាធ្វើអ្វីមួយណារួមកម្លាំងគ្នាដើម្បីធ្វើការអភិវឌ្ឍនៅអ្វីដែលពួកគេសង្កេតថាបាទនឹងคล้ายដូចជាតារារណបដំបូងគេរបស់ពិភពលោកបាទតែធ្វើអំពីឈើបាទ
នៅមុនឆ្នាំ2023 Sumitomo Forestry said it has started research on tree growth and the use of wood materials in space ចឹង Sumitomo Forestry គឺជាឈ្មោះក្រុមហ៊ុនមួយដែរបាទបាននិយាយថាខ្លួនបានចាប់ផ្ដើមធ្វើការស្រាវជ្រាវបាទ research ស្រាវជ្រាវទៅលើការលូតលាស់របស់ដើមឈើបាទ growth គេការលូតលាស់ណាបាទហើយនឹងការប្រើប្រាស់បាទវត្ថុធាតុដើមធ្វើពីឈើបាទអាចប្រើប្រាស់នៅក្នុងទីលំហបាទណា in space the partnership will begin experimenting with different types of wood in extreme environments on Earth ចឹងដៃគូសហការទាំងពីរនេះបាទគឺនឹងចាប់ផ្ដើមការពិសោធន៍បាទការធ្វើការពិសោធន៍បាទជាមួយនឹងប្រភេទឈើផ្សេងជាច្រើនដែលឈើទាំងអស់នោះគឺស្ថិតនៅក្នុងបរិយាកាសបរិស្ថានអាក្រក់ណានៅលើភពផែនដីអូខេ extreme environments គឺបរិស្ថានអាក្រក់បាទន័យថាដូចជាបរិស្ថានដែលត្រជាក់ខ្លាំងពេកឬក៏ក្តៅខ្លាំងពេកអីចឹងទៅណាបាទហ្នឹង extreme environments អូខេSpace junk is becoming an increasing problem as more satellites are launched into the atmosphere អញ្ចឹងគឺថាកំទីក្នុងទីអវកាសបាទកំពុងคล้ายទៅជាបញ្ហានៃការព្រួយបារម្ភកាន់តែខ្លាំងឡើងខណៈពេលដែលតារារណបបាទកាន់តែច្រើនត្រូវបានដាក់បង្ហោះបាទ launched បាទបង្ហោះបាទត្រូវបានដាក់បង្ហោះទៅក្នុងទីបាទទៅក្នុងសតវបរិយាកាសផែនដីរបស់យើងបាទwooden satellites would burn up without releasing harmful substances into the atmosphere or raining debris on the ground when they plunk back to Earth ចឹងតារារណបដែលធ្វើអំពីឈើទាំងឯងបាទអាចនឹងឆេះអស់បាទ burn up គឺឆេះអស់ណាបាទដោយមិនមានបាទការបន្សល់ទុកនៅសារជាតិបាទសារធាតុបាទ substance มันមានបន្សល់ទុកនៅសារធាតុគ្រោះថ្នាក់បាទ harmful បាទគ្រោះថ្នាក់បាទនៅក្នុងបរិយាកាសនោះទេឬក៏มันមានបន្សល់នៅបាទបំណែកតូចឬក៏កំតិចកំទីដែលធ្លាក់ដូចជាភ្លៀងបាទមកលើផ្ទៃដីនោះទេបាទនៅពេលដែលតារារណបរបស់នោះគឺថាវាធ្លាក់មកលើផ្ទៃដីយើងវិញបាទអូខេបើមានពាក្យថាផ្លាំងគេបាទ plunk back to earth គេមានថាវាធ្លាក់មកលើផ្ទៃដីផែនដីយើងវិញបាទណា we are very concerned with the fact that all the satellites with which re-enter the Earth's atmosphere burn and create tiny aluminum particles which will float in the upper atmosphere for many years អូខេចឹងគឺថាយើងមានការព្រួយបារម្ភចំពោះហេតុការណ៍ដែលថាវាអាចទៅរួចដែលថាតារារណបទាំងឡាយនោះដែលបានធ្វើដំណើរចូលនៅក្នុងសតវបរិយាកាសនៃផែនដីយើងនៃផែនដីរបស់យើងវិញនោះបាទគឺវាអាចនឹងឆេះបាទហើយវាបង្កើតបាទឲ្យមាននៅអង្គធាតុបាទអង្គធាតុអាលុយមីញ៉ូមបាទដ៏តូចបំផុតទុយល្អិតបំផុតបាទដែលអង្គធាតុនោះវាអាចនឹងអណ្ដែតបាទ float បាទអណ្ដែតនៅក្នុងសតវបរិយាកាសផ្នែកខាងលើក្នុងរយៈពេលច្រើនឆ្នាំបាទ upper atmosphere គឺសតវបរិយាកាសខាងលើបាទអញ្ចឹងសតវបរិយាកាសមានច្រើនសតវណាបាទយើងរៀនពីផែនដីវិទ្យាយើងនឹងសិក្សាវិញយើងនឹងដឹងហើយថាមានសតវអីខ្លះបាទដូចជាមាន3ឬ4សតវអីចង់ភ្លេចបានអីបាទអញ្ចឹងណាTakao Doi, a professor at Kyoto University and Japanese astronaut, told the BBC. Okay. បាទចឹងគឺថាលោកតាកៅដោយបាទដែលជាសាស្ត្រាចារ្យបាទនៅសាកលវិទ្យាល័យ Kyoto ហើយនឹងអវកាសយានិករបស់ជប៉ុនបានប្រាប់ BBC ឲ្យដឹងបាទ astronaut បាទអវកាសយានិកEventually it will affect the environment of the earth បាទទីបំផុតបាទ eventually បាទទីបំផុតគឺថាវានឹងមានការប៉ះពាល់មកលើបរិស្ថាននៃផែនដីរបស់យើងបាទ affect បាទប៉ះពាល់ណាបាទ
The next stage will be developing the engineering model of the satellite. Then we will manufacture the flight model. Okay បាទអញ្ចឹងជំហានបាទឬក៏ដំណាក់កាលបន្តទៀតនឹងជាដំណាក់កាលនៃការគូសបាទគូសប្លង់ឬក៏ចេញនៅម៉ូដបាទចេញនៅម៉ូដនៅក្នុងការគូសប្លង់ទេបាទគឺម៉ូដតារាដណ្ដប់ថ្ងៃណាបាទបន្តមកបាទគឺថាយើងនឹងផលិតនៅម៉ូដប្រភេទដែលអាចហោះហើរបានតែម្ដងបាទសូមនិយាយថាពាក្យថា engineering model គឺគេថា model បាទឬក៏ mode ក្នុងការគូសវាគូសប្លង់បាទទុកជាមុនណាមិនទាន់ផលិតចេញទេបាទ engineering ចឹងអញ្ចឹងណាបាទរីឯពាក្យថា flight model មានន័យថាគឺ mode បាទដែលហោះហើរបានតែម្ដងបាទក្នុងន័យថាចេញ mode មកគឺធ្វើឲ្យគឺហោះយកតែម្ដងបាទបង្ហោះទៅទីអវកាសតែម្ដងណា flight model Professor Doi added បាទនេះបើតាមការបន្ថែមរបស់លោកសាស្ត្រាចារ្យ Doi បាទ As an astronaut he visited the International Space Station in March 2008 okay បាទលោកគឺជាអវកាសយានិកម្នាក់បាទលោកក៏បានទៅបាទទស្សនាឬក៏ធ្វើទស្សនកិច្ចបាទនៅស្ថានីយ៍អវកាសអន្តរជាតិបាទ International Space Station បាទគឺស្ថានីយ៍ទីអវកាសអន្តរជាតិបាទកាលពីខែមីនាបាទឆ្នាំ2008បាទ During this mission he became the first person to throw a boomerang in space that had been specifically designed for use in microgravity បាទជាក្នុងកំឡុងពេលនេះបេសកកម្មនេះបាទក៏បានខ្លាយជាមនុស្សដំបូងគេបំផុតបាទដែលលោកបានបង្ហោះបាទ throw នឹងគេហៅគឺបង្ហោះតែម្ដងបាទណាបានបង្ហោះនៅបាទវត្ថុហោះក្នុងទីអវកាសបាទ boomerang ហ្នឹងបាទដែលវត្ថុនោះគឺត្រូវបានរចនាឡើងបាទជាពិសេសតែម្ដង specifically designed បាទរចនាឡើងជាពិសេសតែម្ដងសម្រាប់ការប្រើប្រាស់នៅក្នុងទីសតបរិយាកាសដែលគ្មានដែនទំនាញបាទឬក៏មានដែនទំនាញតិចតួចបំផុតបាទណា microgravity Sumitomo Forestry part of the Sumitomo Group which was founded more than 400 years ago said it would work on developing wooden materials highly resistant to temperature changes and sunlight okay ចឹងបាទក្រុមហ៊ុន Sumitomo Forestry បាទដែលជាផ្នែកមួយនៃក្រុមហ៊ុនធំបាទគឺឈ្មោះថា Sumitomo Group បាទដែលក្រុមហ៊ុន Sumitomo Group នេះគឺត្រូវបានបង្កើតឡើងបាទ founded គឺត្រូវបានបង្កើតឡើងតាំងពីកាលពី400ឆ្នាំកន្លងមកហើយបាទ400ឆ្នាំមុនបាទយូរមែនទេអញ្ចឹងគឺក្រុមហ៊ុន Sumitomo Forestry នេះគឺបាននិយាយថាខ្លួនបាទអាចនឹងធ្វើការអភិវឌ្ឍបាទនៅបាទសម្ភារៈដែលធ្វើអំពីឈើបាទដែលសម្ភារៈនោះគឺវាអាចនឹងមានភាពធន់បាទខ្លាំងខ្ពស់បំផុតបាទ highly resistant បាទគឺថាដែលធន់ឬក៏ដែលអាចប្រឆាំងទាំងឯមួយបានណា resistant ណាដែលមានភាពធន់ខ្ពស់ខ្លាំងបំផុតចំពោះសីតុណ្ហភាពបាទ resistant to temperature changes ធន់ខ្លាំងបំផុតចំពោះបំរែបំរួលសីតុណ្ហភាពបាទហើយនឹងកម្ដៅឬក៏ពន្លឺព្រះអាទិត្យបាទ sunlight The mode it is using is an R&D secret a spokesman for the company told the BBC ជាងថាប្រភេទឈើដែលក្រុមហ៊ុនកំពុងតែប្រើប្រាស់បាទគឺជាប្រភេទ R&D secret បាទគឺជាប្រភេទឈើមួយដែលមិនសូវមានអ្នកស្គាល់ទេបាទអញ្ចឹង secret ចង់និយាយអញ្ចឹងវាអាចកំបាំងណាបាទ secret នេះបើយោងតាមសម្ដីរបស់អ្នកនាំពាក្យម្នាក់ឲ្យក្រុមហ៊ុនបានប្រាប់មកកាន់ BBC បាទ Okay let's go on Okay space junk កំទេចកំទីក្នុងទីអវកាសណាតើ space junk កំទេចកំទីក្នុងទីអវកាសវាជាអ្វីណា Experts have warned of the increasing threat of space junk falling to Earth ចឹងគឺថាអ្នកជំនាញបាទ experts បានធ្វើការព្រមានបាទ warned
vàធ្វើការពមៀនអំពីភាពគ្រោះថ្នាក់ឬក៏ការគម្រាមកំហែងកាន់តែកើនឡើងបាទនៃបំណែកឬក៏នៃកតិកាពីនៅក្នុងទីអវកាសដែលវាអាចនឹងធ្លាក់មកលើភពផែនដីរបស់យើងណាបាទ Okay as more spacecraft and satellites are launched បាទខណៈពេលដែលបាទគឺខណៈពេលដែលមានយានអវកាសហើយនឹងតារារណបកាន់តែច្រើនឡើងគឺត្រូវបានបង្ហោះបាទ launch គឺបង្ហោះណាបាទ Okay Satellites are increasingly being used for communication, television, navigation, and weather forecasting. Okay. ជាងថាតារារណបនេះគឺថាត្រូវបានប្រើប្រាស់បាទកាន់តែកើនឡើងកាន់តែច្រើនហើយឥឡូវនេះបាទគឺក្នុងគោលបំណងដើម្បីធ្វើការតំណាក់តំណងបាទតំណាក់តំណងគឺតំណាក់តំណងពីទីអវកាសទៅកាន់ភពផែនដីយើងវិញណាបាទដើម្បីទូរទស្សន៍បាទវាគឺបង្កើតជារលកសញ្ញាទូរទស្សន៍នឹងឯងហើយដើម្បីតាមរកទិសដៅដែលគេចង់រកបាទគេចង់ដឹងទិសដៅផ្សេងបាទក៏ត្រូវប្រើ satellite ដែរបាទ navigation បាទហើយនឹងការព្យាករណ៍អំពីធាតុអាកាសបាទអញ្ចឹងណា Okay Space experts and researchers have been investigating different options to remove and reduce the space junk Okay បាទអញ្ចឹងគឺថាអ្នកជំនាញទីអវកាសបាទហើយនឹងអ្នកស្រាវជ្រាវទីអវកាសគឺបានធ្វើការបាទស៊ើបអង្កេតឬក៏ព្យាយាមស្វែងរកនៅជំរើសផ្សេងទៀតណាដើម្បីធ្វើការremove ចេញបាទឬការយកចេញបាទណាយកចេញហើយនឹងធ្វើការកាត់បន្ថយនៅបំណែកឬក៏បាទកតិកាទីនៅក្នុងទីអវកាសហ្នឹងឯងបាទThere are nearly 6,000 satellites circling Earth, according to the World Economic Forum. Okay. បាទនេះបើយើងទៅតាមវេទិកាសេដ្ឋកិច្ចពិភពលោកបាទគឺថាមានតារារណបជិត 6,000 តារារណបបាទដែលកំពុងតែធ្វើដំណើរជុំវិញផែនដីរបស់យើងបាទណា circling ស្មើនឹង orbit អូខេស្មើនឹង orbiting អូខេកំពុងធ្វើដំណើរគោចរជុំវិញផែនដីរបស់យើងអូខេអញ្ចឹងយើងហៅកាត់ថា WEF World Economic Forum yeah About 60% of them are defunct space junk អូខេអញ្ចឹងប្រហែលជា 60% នៅក្នុងចំណោមsatellite ទាំង 6,000 នោះបាទគឺ 60% នៃចំណោមនោះបាទគឺឥឡូវនេះគឺជា space junk បាទគឺជាកតិកទីក្នុងទីអវកាសតែម្ដងណាបាទ Research firm Euroconsult estimates that 990 satellites will be launched every year this decade បាទអញ្ចឹងគឺក្រុមហ៊ុនស្រាវជ្រាវអំពីទីអវកាសដែលឈ្មោះថា Euroconsult បាទគឺទីប្រឹក្សារបស់អឺរ៉ុបបាទគឺធ្វើការប៉ាន់ប្រមាណបាទ estimate បាទធ្វើការប៉ាន់ប្រមាណមានតារារណប999បាទតារារណបដែលនឹងធ្វើការបាទដែលនឹងធ្វើការបង្ហោះឡើងបាទជារៀងរាល់ឆ្នាំបាទនៅក្នុងអំឡុងទសវត្សរ៍នេះបាទក្នុងមួយទសវត្សរ៍គឺរយៈពេល10ឆ្នាំនេះគឺក្នុងមួយឆ្នាំគឺមានsatellite ប្រហែលជា999គត់ដែលបង្ហោះជារៀងរាល់ឆ្នាំណា which means that by 2028 there could be 15,000 satellites in orbit ដែលនេះមានន័យថាមុនឆ្នាំ2028បាទគឺអាចបាទ there could be គឺអាចនឹងមានតារារណបប្រហែលជា 15,000 តារារណបបាទនៅក្នុងកន្លងគោចរវិលជុំវិញផែនដីយើងបាទ in orbit គឺនៅធ្វើការវិលជុំវិញផែនដីឬក៏នៅក្នុងកន្លងគោចរផែនដីហ្នឹងបាទElon Musk SpaceX has already launched more than 900 Starlink satellites and has plans to deploy thousands more បាទជាងថាក្រុមហ៊ុន SpaceX របស់លោក Elon Musk គឺថាបានធ្វើការបង្ហោះតារារណបឈ្មោះថា Starlink របស់គាត់ចំនួនច្រើនជាង 900 តារារណបរួចមកហើយក៏មានកម្រោងការនៅក្នុងការបង្ហោះបាទរាប់ពាន់តារារណប
បន្ថែមទៀតបាទ okay space junk travels at an incredibly fast speed of more than 22,300 miles per hour ចឹងគឺថាបើបំណែកឬក៏កំតិចកំទីក្នុងទីអវកាសបាទគឺថាធ្វើដំណើរនៅក្នុងល្បឿនមួយដែលលឿនខ្លាំងមិនគួរឲ្យជឿបាទ incredibly fast speed បាទគឺល្បឿនដែលលឿនខ្លាំងមិនគួរឲ្យជឿបាទឬក៏ហួសវិស័យគួរជឿហ្នឹងបាទគឺថាមានល្បឿនរហូតដល់ 22,300 ម៉ាយក្នុង1ម៉ោងបាទ so can have caused considerable damage to any objects it hits ដូច្នេះហើយបាទ so ដូច្នេះហើយវាអាចនឹងបណ្ដាលបាទឲ្យមាននៅការបំផ្លាញដ៏ខ្លាំងបាទ considerable damage បាទការបំផ្លាញដ៏ខ្លាំងឬក៏ធ្ងន់ធ្ងរគួរឲ្យបារម្ភគួរឲ្យគិតពិចារណាចំពោះវត្ថុអ្វីមួយបាទដែលវាបោកប៉ះបាទ it hits in 2006 a tiny piece of space junk collided with the International Space Station, taking a chip out of the heavily reinforced window បាទចឹងគឺនៅក្នុងឆ្នាំ2006បាទគឺថាមានបំណែកដ៏តូចបាទដ៏តូចល្អិតមួយនៃកំតិចកំទីក្នុងទីអវកាសនឹងឯងគឺថាវាបានបោកប៉ះបាទ collide with បាទគឺថាបានបោកប៉ះជាមួយនឹងស្ថានីយ៍អវកាសបាទស្ថានីយ៍ទីអវកាសរបស់អន្តរជាតិបាទណាហើយវាក៏បានបាទបំផ្លាញបាទបំបែកចេញនៅកូនបន្ទះតូចមួយបាទកូនបន្ទះតូចមួយដែលនៅជាប់នឹងបាទនៃផ្នែកគេហៅថាបង្អួចណាបង្អួចតាន់បាទបង្អួចតាន់ខ្លាំងរបស់International Space Station ហ្នឹងឯងបាទអញ្ចឹងណាអូខេមានថាបង្អួចនេះបង្អួចហ្នឹងគឺថានៅពេលដែលមានtiny debris ហ្នឹងវាពីមកប៉ះបង្អួចហ្នឹងគឺថាវាធ្វើឲ្យបែកបាទបែកផ្នែកដល់តូចមួយនៃបង្អួចហ្នឹងបាទហើយសម្បីតែបង្អួចហ្នឹងគេហៅថាជាប្រភេទ reinforced window គឺជាបង្អួចដែលតាន់បំផុតបាទដែលគេផលិតឡើងជាពិសេសគឺផលិតឡើងដោយសារធាតុកញ្ចក់ឬក៏អីមួយផ្សេងក៏ដោយដែលថាវាមានលក្ខណៈតាន់ខ្លាំងបំផុតបាទ heavily បាទគឺរឹងមាំបំផុតខ្លាំងបំផុតណាក៏ប៉ុន្តែនៅតែបែកបាទដោយសារតែអីដោយសារតែមាន a tiny piece of space junk collide with it ហេបាទចាំនិយាយថាកម្លាំងបុកបាទកម្លាំងកំទេចរបស់វាគឺថាខ្លាំងមែនទែនដោយសារតែវាមានល្បឿនខ្លាំងបាទមានល្បឿនដ៏លឿនគឺថា 22,300 ម៉ាយនៅក្នុង1ម៉ោងអូខេបាទបាទអញ្ចឹងគឺយើងចប់បទនេះអូខេបាទព័ត៌មានយើងគឺចប់ត្រឹមនេះណាបាទ